เออนั่งให้ไอเงียบโยมประกันรวมเขียนมาโยมโจประกันรวมเขียนต่างออกมาบานจบรูปถอดนั่งไงปอปอนมปิ้งโยมบอกน้ำให้เมาบองปอนั่งสาธุปอสาธุนะเอาคนปอจบปอไอเงียบโยมปอข้างนมปิ้งนางบานอัญเชิญมาโชว์รูมก็บนក្នុងវត្តប្រាសាទត្រាស់កណ្ដាលខ្ចាស់ហ្នឹងហើយហើយក៏បានចូលរួមក្នុងការកសាងក៏ដូចជាត្រត្រង់នៅក្នុងវត្តប្រាសាទត្រាស់កណ្ដាលខ្ចាស់ហើយមានបច្ច័យក៏600ដុល្លារនិង600,000រៀល800ដុល្លារនិង600,000រៀលហើយមាន20,000ហ្នឹងហើយសម្រាប់កសាងទូទៅនៅក្នុងវត្តហើយមានបច្ច័យ4ហ្នឹងហើយ200,000រៀលសម្រាប់ចាត់ចែងនៅក្នុងវត្តនឹងផងដែរហ្នឹងហើយសូមអរគុណចំពោះញាតិញោមពុទ្ធបរិស័ទបរដែលមានសទ្ធាណាចូលរួមការកសាងក្តីនឹងចូលរួមចាត់ចែងនៅក្នុងវត្តនេះក៏ណាសូមជូនពរជ័យពរស្រីសុស្ដីកើតមានដល់ញាតិញោមពរព្រមទាំងក្រុមគ្រួសារបានប្រកបជួបនៅពុទ្ធមង្គលពរទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈកំបីខ្លាយជាបការៈដតីឡើយសូមអនុមោទនីសព្ពិតិយោវិបាយចន្តោសូមអស់ចង្រៃទាំងពោះទាំងឡាយប្រះចេញគឺថាចូលឲ្យជាវៀងចេញឆ្ងាយទៅសព្វរោគោវិញ្ញាសតោសូមអស់រោគទាំងពួងរបស់អ្នកជាសះស្បើយទៅមេតេភវៈធ្វន្តរាយោអន្តរាយកំបីមានដល់អ្នកឡើយសុខីទីឃាកោភវៈសូមអស់អ្នកជាបកុលមានសេចក្តីសុខមានអាយុវែងភវៈតសាពមៀងកលៀងមង្គលទាំងពួងចុះមានដល់អ្នករៈខន្ធសាបទេវតាសូមទេវតាទាំងអស់បីបាច់រសានៅអ្នកសព្ទពុទ្ធានុភាវេអ្នកដោយអនុភាពនៃប្រពុតជាម្ចាស់រាល់ព្រះអង្គសព្ទធម្មានុភាវេអ្នកដោយអនុភាពនៃព្រះធម៌ទាំងពួងសព្ទសង្ឃានុភាវេអ្នកដោយអនុភាពនៃព្រះសង្ឃទាំងពួងសទ្ធាសោថៃភវន្តតេសួស្តីទាំងឡាយចុះមានដល់អ្នកឲ្យបានសពកាលសពវេលាណាហើយសូមជញ្ញុំនឹងឧទ្ទិសមគ្គផលទាំងអស់គ្នាខ្ញុំណាបងមេត្តាបៃតាគុណគ្រូឧបជ្ឈាយាចាគុណញាតកា7សន្តានជីដូនជីតាគ្រូនៅក្តីណាលោកម្ចាស់ចែកឋានសូមជួនមគ្គផលកុសលកានកានសូមសុខសេមសានដល់ផុតទុក្ខទេវីកន្តបានិវេតយងសាពេលោកាមហេយេសត្តាជីវន្តាហារហេតុកាមញ្ញាហោចៈណាងសាពេលភន្តមិមិចេតសាទេសូមអនុមោទនី